បាទគ្រប់អតិជនជាទីគ្រប់ជាទីស្រឡាញ់ឡាននេះគឺប្រភេទ NX200T 016ទើបប្រកាសមកថ្មីថ្មីអឺខេផ្លាក់លេខខ្ញុំបិទតែតែមកចង់ឲ្យឃើញលេខហ្នឹងណាតែខ្ញុំអាចប្រហែលឲ្យមើលអសបាននេះបាទ BP អូខេ BP BP បាទផ្ពាល់2គូតាគៀក2គូទ្វារ5សន្លឹកដបមុខ1កາງក្រោយលើកលែងកາງមុខមានបាញ់ឆ្នាំពីទុយតែខ្ញុំឡើងsport ទឹកឆ្នាំនឹងស្រីទាំងអស់បើសិនខ្ញុំមកមានបាញ់ឆ្នាំលើសាច់ដែកតាមមួយផ្ទាំងណាមួយគឺខ្ញុំសងហើយសាំងវិញអញ្ចឹងអ្នកដែលចង់បានឡានស្អាតអត់ចង់បាញ់ឆ្នាំតម្លៃ 3-40,000 អូខេ 3-40,000 ដែរចង់បានឡានស្អាតអាចមកមើលបានអូខេអាចមកមើលបានអូតូឆេកវាដូចជា8ជាង9ខ្ញុំអាចផ្ញើឲ្យ Telegram អាចឆាតខ្ញុំបានมันងាយរត់ទេឡានប្រភេទសាច់ដែកអត់មានបាញ់សោះចឹងណាមិនងាយរត់ទេខ្ញុំថាមិនងាយរត់គឺមិនងាយរត់ហើយអញ្ចឹងបើមានរបស់ហើយអាចមកមើលសិនទៅណាមកមើលសិនទៅតម្លៃយើងអាចចរចាគ្នាបានបាទខ្ញុំសូមបិទផ្លាក់លេខសិនណាអូខេហើយលេខក៏មិនទៀបដែរលេខចូល9គ្រាប់ឯដែរលេខបាទមិនមែនលេខទៀបទេលេខ9គ្រាប់បាទមិនភ័យទេបាទអូខេអូខេខាងក្នុងក្នុងបាទតនសម្អាតទេជាស្រ័យបាទជាស្រ័យទៅប្រកាត់មកបាទទៅប្រកាត់មកខ្ញុំរៀបចំបោកពូកូលីបាទអត់អីទេមកខ្ចីជូនហើយបតង់វិញដូចជា4បតង់4អូបើថតបតង់ឲ្យមើលថតបតង់ឲ្យមើលបញ្ជាក់ឡើងវិញដដែលណាទឹកឆ្នាំតាក់តងសាច់ដៃដបូលលើផ្ពាល់2គ្រាប់តាគៀក2គ្រាប់នេះបតង់4ទ្វារ5សន្លឹកវាមុខ2ទ្វារក្រោយ2ទ្វារក្រោយ1តំបលលើមួយទៀតបាទតំបលមុខមួយទៀតគឺអត់មានបាញ់ឆ្នាំទេបាទធានាឲ្យចង់អតិជនដែរស្វែងរកឡានស្អាតអត់ចង់បានឡានបាញ់ឆ្នាំគ្រប់ឆ្នាំល្បើកបាទឡានតិច 3-40,000 អាចមកមើលឡាននេះបានអូខេនៅ40សុកជាងទេបាទនៅ40សុកអូខេអាចមកមើលបានអរគុណច្រើន